So ladies and gentlemen, this is Khmer boxing, traditional international friendship, Cambodians and Thailand will be for that 53.5 kilogram for tonight. Five rounds for boxing and 3 minutes around. Introducing the red corner, Cambodia Houn Soknim. He is 25 years old and Spain 1.70 meters. His record is 67 with 4-6 win, 20 losses, 1 draw, 22 victories coming by knockout. And the blue corner come from Kingdom of Thailand, 20 years old, Pettakun Pettakin. And staying 1.74 meters. His record is 65 with 43 win, 20 losses, 2 draw, 9 victories coming by knockout. បាទឥឡូវនេះកីឡាករទាំងពីរកំពុងតែគុនគ្រូបាទគឺគូមិត្តភាពរបស់ជាទីមួយបាទហូតសងឌីមនេះអ្នកបដាលមកពីគុំរកាចောင်းស្រុកមកកំពូលខេត្តកណ្ដាលបាទពីគុនសិស្សរបស់លោកប៊ីសភាពមកពីក្លឹបមហិទ្ធិរិទ្ធតាតំបងដៃបាទមកគ្រូធាវនេះគឺជាកីឡាករថៃបាទគុនតន្តគុនភេទតាគិនបាទបាទយើងនិយាយអំពីក្បាច់ខ្មែរបុរាណយើងគឺរំភើបនៅពេលដែលគុនគ្រូហ្នឹងហើយបាទ ហើយនឹងរំភុតស្មារតីអន្តរសម្រាប់ការប្រកួតហើយនេះគឺជាកម្លាំងចលករកម្លាំងចិត្តមួយសម្រាប់ដាស់តឿនសម្រាប់រំលឹកដល់គ្រូបាអាចារ្យពាក្យថាគ្រូមួយថ្ងៃគឺគ្រូមួយជីវិតបើថាគ្រូបង្រៀនអសរគ្រូបង្រៀនក្បាច់ស្អីទេឲ្យតែពាក្យថាគ្រូគឺជាគ្រូមួយជីវិតបាទយើងភ្លេចគុណគ្រូបាអាចារ្យស្មើនឹងយើងភ្លេចគុណអ្នកដែលផ្ដល់ដំណើរឲ្យយើងដូចគ្នាដូចឪពុកម្ដាយចឹងហើយបានយើងបានរំលឹកតាពីដើមទីថា អ្នកដែលផ្ដល់ដំណើរឲ្យយើងដូចគ្នាដូចឪពុកម្ដាយចឹងចឹងហើយបានយើងបានរំលឹកតាពីដើមទីថាអតីតអាជ្ញាកណ្ដាលជ័យប៊ុនជឿចូលនិវត្តន៍ដោយជរាពាធបាទហើយលោកឆោមធារីក៏កំពុងតែជរាដូចគ្នាដែលសារតាជំងឺលុយឈាមដូចគ្នាបាទក៏ប៉ុន្តែលោកទាំងបីបានបន្សល់គេមរតកនឹងចែករំលែកទៅអាជ្ញាកណ្ដាលក៏ដូចជាកូនសិស្សហាត់ប្រដាល់តបស្នងស្នងគេមរតកជាតិបាច់ខ្មែរបុរាណនេះច្រើនណាស់ណាស់សម្រាប់សង្គមកម្ពុជាបាទ បាទនៅក្នុងនោះក៏យើងមិនភ្លេចទេចំពោះរហស្សនាមព្រឹត្តិការណ៍ដែលកាត់ក្តីសក់សពុកមាត់ច្រើនគឺព្រឹត្តិការណ៍ឆ្លងរំក៏ចូលវ័យជរាចាស់ចរេះណាស់ទៅហើយដែលលោកបាត់មុខពីការកាត់ក្តីនៅលើសង្វៀនក៏ប៉ុន្តែលោកនៅតែទស្សនានឹងការបង្ហាត់បង្រៀនជារៀងរាល់ថ្ងៃដើម្បីចែករំលែកទៅកូនខ្មែរជំនាន់ក្រោយរបស់យើងឱកាសនេះយើងខ្ញុំជាអ្នកអត្ថាធិប្បាយនឹងទទួលបាយយើងក៏សូមជូនពរលោកគ្រូព្រឹត្តិការណ៍ទាំងអស
ba triem triem prang prie prakut ku antrachet ti 1 keu che ku prakut lakana mattaphiep rovieng kampuchea chmuoy nang thai tak ti 1 rangwan ba ឥឡូវ នេះ ចាប់ ដើម ទឹក ទី 1 ហើយ គូ មិត្តភាព អន្តរជាតិ របស់ យើង បាទ គុន សុកនីម មកុល ក្រហម ហ៊ាវ នេះ គឺ កីឡាករ មក ពី ប្រទេស អាចារ្យ ថៃ នេះ គឺ ជា ការ ស្វាគមន៍ របស់ ហ៊ួន សុកនីម ហើយ បាទ បាទ ស្វាគមន៍ ទៅ មកជើង អង្គូត លេ មាន មេត្តា តោះ ខុស ឯ បាទ សុកនីម ជា យាម កាយ ជើង ហើយ មកុល ហ៊ាវ ក៏ គេម ជា យាម កាយ ជើង មក ខាង លើ ដែរ បាទ បាទ ឈ្មោះ របស់ គេ ផុន តាគុន បាទអាតាតាគុនតាគុនយើងក៏បានដែរបន្តាគុនបាទហេតតាគៀននេះគឺជាក្លឹបរបស់គេមកចឹងហ្នឹងបាទតុនតាគុនបាទឈ្មោះរបស់គេយើងអាចប្រើតាតុនក៏បានដែរបាទតុនក៏បានតាគុនក៏បានអូបាទតែឈ្មោះតែក្លឹបជំនឿគ្នាតុនតាគុននេះគឺបើនិយាយតាមពីប្រវត្តិមកប្រគួតនៅក្នុងព្រះរាជាណាចក្រកម្ពុជាចលើកទី 1 ថ្ងៃទី 1 របស់គេហើយសំបីតែផ្លូវទៅផ្ទះសំណាក់អូសានហ្នឹងក៏រមមិនឃើញដែរតោះបាទហ្នឹងក៏មិនដឹងតែទៅតាមណាដែរ One, two, three, four, five, six, seven, eight,
ដោយនៃទូរមណោហើយគឺសម្រុកហើយមកជើងឆ្វេងមៃមៃឡនេះសុកនិមតឆ្វេងកិច្ចបតតូន ក៏សូមអរគុណដល់ឃ្លាំងរថយន្តចាន់លីការ៉េ9បាទនៅម្ដុំសាតំណងដល់2ឧបត្ថម្ភទីតរ20ដុល្លារបងណាបាទឃ្លាំងលក់រថយន្តបាទការ៉េ9ការ៉េ9អូយមើលតារិតអូយចូលទៀតបងសូមនិមសងទៅវិញអញសងទៅវិញរបស់តាគុនតាគុនតែស្រាប់ដល់ហើយបោះសោះចាំមែនទេអូយស្មាអូយស្មាអូយជឿនេះទៅពីទៅបងឡើយគ្នា ยังมาครัวนะครับ6ประมุ่ยบังดำเลยทีเดียว7ประมุ่ยประเปิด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 
บังโกลเขียวได้กีฬากอบังโกลเขียวสำหรับในขนมตักตีปี